សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកនៅបទពិសោធន៍មួយដែលកើតឡើងចំពោះខ្ញុំពេលដែលខ្ញុំចេញពីស្រុកខ្មែរត្រឡប់មកអាមេរិកវិញពេលនោះដោយសារនៅស្រុកខ្មែរគេអាចធ្វើ connecting flight ខ្ញុំ direct ពីព្រោះខ្ញុំទិញសំបុត្រយន្តហោះ2តង់ខ្ញុំទិញពីអាមេរិកមកបាងកកហើយបាងកកមកស្រុកខ្មែរអញ្ចឹងពេលដែលខ្ញុំត្រឡប់ទៅវិញគឺធ្វើដូចគ្នាអញ្ចឹងពេលដែលខ្ញុំ check in នៅ airport ស្រុកខ្មែរគាត់អ្នក check in គាត់ព្យាយាម connecting flight ខ្ញុំដែរដើម្បីកុំឲ្យខ្ញុំចុះទៅយកប៉ាលីនៅស្រុកថៃប៉ុន្តែដោយសារគាត់ធ្វើ connecting flight អាកាសអញ្ចឹងពួកខ្ញុំក៏ចូលទៅត្រូវយកប៉ាលីនៅស្រុកថៃចាហើយពេលនោះពួកយើងជិះយន្តហោះចេញពីស្រុកខ្មែរទៅដល់បាងកកនៅប្រហែលជាខ្ទង់ម៉ោង4ជាងហើយយើងក៏ចេញពីយន្តហោះមកយើងទៅរងចាំយកប៉ាលីហើយពេលដែលយើងយកវ៉ាលីដាក់អស់ហើយពួកខ្ញុំនៅរងចាំកេះមួយទៀតដែលអត់ទាន់មកដល់ហើយកេះនោះពេលដែលឃើញកេះនោះមកដល់ហើយពួកខ្ញុំក៏លើកដាក់ទៅក្នុងអទេសហើយស្រាប់តែពេលនោះគឺថាឃើញមានប៉ូលីសខាងដូចជាមានមន្ត្រីប៉ូលីសឬក៏មន្ត្រីថៃដែលថាអីទៅខ្ទង់ផែជា6ទៅ7នាក់ហើយមានឆ្កែមួយមកដើរមកហិតក្នុងវ៉ាលីកេះខ្ញុំហ្នឹងហើយក៏សួរថាក្នុងកេះហ្នឹងមានអីខ្ញុំប្រាប់ថាក្នុងកេះហ្នឹងមាន dry fish គឺត្រីងៀតត្រីអីអញ្ចឹងណាហើយគាត់ក៏ថាអូខេសុំបើកមើលហើយខ្ញុំក៏ឲ្យបើកមើលទៅបើកមើលឲ្យឃើញត្រីឃើញអីអញ្ចឹងទៅម្នាក់ស្រីដែលបដើឆ្កែហ្នឹងក៏និយាយជាភាសាថៃជាមួយនឹងមន្ត្រីគាត់ពីរនាក់ទៀតថាឥឡូវត្រីអញ្ចឹងដូចថាគិតមិនអីអញ្ចឹងណាខ្ញុំចេះស្ដាប់បានថៃខ្លះប៉ុន្តែមិនបានទាំងអស់ទេហើយអញ្ចឹងទៅមានមន្ត្រីថៃម្នាក់នោះថាក៏យកខ្ញុំហ្នឹងទៅ check នៅក្នុងបន្ទប់គាត់ចាគ្នាគាត់មាន3នាក់គ្នាគាត់ចាក៏បដើខ្ញុំទៅ check នៅក្នុងបន្ទប់ហ្នឹងក៏រើអវ៉ាន់ខ្ញុំចេញម្ដងមួយនៅក្នុងកេះហ្នឹងណាហើយសួរខ្ញុំថានេះស្អីគេខ្ញុំក៏ប្រាប់គាត់ទៅក្នុងហ្នឹងពេលយកចេញមកខ្ញុំថានេះម៉ាំត្រីងៀតត្រីកេះអីអញ្ចឹងណាហើយចំពោះម៉ាំដូចថាត្រីងៀតត្រីកេះគាត់ដាក់ម្ដុំមកគាត់ថាអាហ្នឹងគឺត្រូវ drop ហ្នឹងមិនថាគាត់ថាត្រូវបោះចោលទាំងអស់ហើយខ្ញុំប្រាប់គាត់ថាអាវ៉ាន់ហ្នឹងខ្ញុំអត់ចូលស្រុកខ្ញុំអត់ចេញទៅស្រុកថៃទេអាវ៉ាន់ហ្នឹងគឺខ្ញុំយក direct ទៅស្រុកអាមេរិកហើយនៅស្រុកអាមេរិកគឺអត់ដែលមានបញ្ហាទេត្រីងៀតតែអីអញ្ចឹងណាហើយគាត់ដូចថាអត់សូវចេះភាសាអង់គ្លេសហើយគាត់ស្ដាប់អត់សូវបានគាត់ថាអត់ទេ drop គាត់ថាហ្នឹង animal គាត់ថាសត្វខ្ញុំថាខ្ញុំក៏បានប្រាប់គាត់ជំរាបគាត់វិញថាអាហ្នឹងមិនមែន animal ទេអាហ្នឹងគឺ dry fishខ្ញុំក៏គិតថាជនជាតិថៃក៏គាត់គួរដឹងដែរថាហ្នឹងវាមិនមែនសត្វរស់វាមិនមែនដូចថាសាច់ឆៅឬក៏អីគឺវាជារបស់ក្រៀមអញ្ចឹងវាអត់គួរមានបញ្ហាទេហើយបន្ទាប់មកដូចថាខ្ញុំនៅព្យាយាមបញ្យល់គាត់ថាហ្នឹងជាមិនមែន animal ទេអញ្ចឹងណាហើយគាត់ក៏នាំខ្ញុំទៅមើលអាផ្លាកគេនោះអាផ្លាកគេថាមានហាមដូចថាសត្វព្រៃហាមស្អីអញ្ចឹងណាហើយខ្ញុំបញ្ជាក់គាត់ថាអត់មានដូចថា dry fish អីហ្នឹងមិនមែន animal ទេខ្ញុំបញ្ជាក់ប្រាប់គាត់ប្រាប់ទៀតគាត់អត់សុបាយចិត្តទេពេលហ្នឹងគាត់អត់សុបាយចិត្តហើយដល់អញ្ចឹងទៅគាត់ថាខ្ញុំហ្នឹងមានពុននាំចូលអត់ខ្ញុំថាពុននាំចូលមិនវ៉ាន់ខ្ញុំតែប៉ុណ្្នឹងហ្នឹងហើយគ្នាខ្ញុំ4នាក់ចុះទៅដូចថាគាត់នៅតែប្រកែកអីទៀតអញ្ចឹងណាកាយទៀតគាត់ថាអត់ទេអាហ្នឹងត្រូវទៅ drop ហើយបានថាអាហ្នឹងត្រូវទៅឲ្យខ្ញុំហ្នឹងយកបោះចោលហើយគាត់ក៏ដើរចេញមកមុននឹងគាត់ដើរចេញមកហ្នឹងគាត់ប្រាប់ថានេះគឺត្រី catfish ហ្នឹងយកចូលអាមេរិកអត់កើតទេខ្ញុំបានប្រាប់គាត់ថាអាហ្នឹងមិនមែន catfish ទេអាហ្នឹងត្រីធម្មតារបស់យើងអញ្ចឹងណាហើយគាត់អត់ស្ដាប់ទេគាត់ថាត្រូវទៅបោះចោលគាត់ថា drop គាត់អញ្ចឹងណាដល់គាត់ drop ហ្នឹងទៅគាត់ក៏ដើរចេញដល់ទៅពេលគាត់ដើរចេញមកខ្ញុំក៏សម្រេចគិតថាដូចថាកូនហ្នឹងក៏គាត់មិនសប្បាយចិត្តដែរព្រោះកូនខ្ញុំគាត់ចូលចិត្តញ៉ាំអត់ត្រីអស់ហ្នឹងហើយជាពិសេសអាត្រីប្រហើមហ្នឹងកូនខ្ញុំខិតទីយ៉ាហ្នឹងគាត់ចូលចិត្តណាស់ព្រោះហ្នឹងញ៉ាំ6បបរមួយអីយ៉ាងចឹងណាហើយត្រីហ្នឹងខ្ញុំយកទៅច្រើនគីឡូដែរនិយាយនោះក្នុងបកេះហ្នឹងមានទាំងអស់23គីឡូហ្នឹងមានដូចខ្ញុំជំរាបចឹងមានត្រីងៀតមានត្រីកេះម៉ាំត្រីជ្រលួតចាហើយដល់ទៅពេលអញ្ចឹងទៅខ្ញុំគិតថាម្នាក់ហ្នឹងគាត់ដូចថាគាត់អត់ចង់ឲ្យយើងយកចាញ់ទេណាត្រីហ្នឹងណាហើយដល់អញ្ចឹងខ្ញុំនិយាយមួយកូនចៅគាត់អញ្ចឹងទៅ
ខ្ញុំព្យាយាមបញ្ចូលថាហ្នឹងមិនមែនដូចថាត្រីមិនមែនសត្វរស់មិនមែន animal ដូចតែគាត់និយាយហ្នឹងទេអីអញ្ចឹងណាព្យាយាមបញ្ចូលថានៅស្រុកអាមេរិកគឺពួកខ្ញុំអត់ដែលមានបញ្ហាទេរបស់ក្រៀមយកចូលទៅញ៉ាំអញ្ចឹងហើយកូនចៅគាត់2នាក់ហ្នឹងដូចជាគាត់អត់សូវចេះអង់គ្លេសដែរហើយគាត់ដូចថាញញែមណាហើយទៅគាត់ក៏ទៅហៅមេហ្នឹងមកភាសាទៀតចាហើយដល់ពេលហៅមេហ្នឹងមកភាសាទៀតនៅដូចថានៅតែគាត់នៅបកាយអត់ព្រមឲ្យយើងយកមកវិញណាហើយទៅគាត់ថាខ្ញុំហ្នឹងចង់ជួបមួយប៉ូលីសអត់ចាគាត់សន្លប់យើងអញ្ចឹងវិញចាហើយដល់ទៅពេលហ្នឹងខ្ញុំដោយសារខ្ញុំត្រូវ connecting flight មួយទៀតព្រោះខ្ញុំត្រូវ connect flight ជាមួយJapan Air ចាមួយ Japan Air ដើម្បីត្រឡប់មកអាមេរិកវិញអញ្ចឹងខ្ញុំអត់ចង់ឲ្យមានបញ្ហាញ៉ៃអញ្ចឹងណាហើយដល់អញ្ចឹងទៅបើសិនជាខ្ញុំមានម៉ោងច្រើនក៏ខ្ញុំនឹងតស៊ូមួយគាត់ដែរដូចថាពីព្រោះហ្នឹងយើងវាមិនមែនរបស់ខុសច្បាប់វាជារបស់ក្រៀមហើយណាមួយខ្ញុំអត់ត្រូវអត់ចេញពីបាងកកផងហ្នឹងខ្ញុំឡើង connecting flight ទៅអាមេរិកតាចាហើយដល់អញ្ចឹងទៅគាត់ក៏ដើរចេញទៅខ្ញុំសម្រាប់គាត់ថាបើនៅនិយាយតវ៉ាចុះឡើងអញ្ចឹងអត់មានផុតទេអត់មានចប់ទេអញ្ចឹងខ្ញុំក៏សម្រួលជាមួយកូនចៅគាត់2នាក់ទៀតខ្ញុំថាអូខេឥឡូវចេះចាស់ខ្ញុំសុកចិត្តបោះចោលត្រីនេះអញ្ចឹងណាខ្ញុំយកចែកខ្ញុំឆែកជាពាក់កណ្ដាលទៅខ្ញុំថាឥឡូវខ្ញុំសុកចិត្តបោះចោលប៉ុណ្ណេះហើយខ្ញុំសុំប៉ុណ្ណេះយកមកវិញចាខ្ញុំសុំទុកត្រីងៀតទុកត្រីកេះហើយនឹងត្រីប្រមាសុំអាហ្នឹងមកវិញអញ្ចឹងណាចាហើយអាផ្សេងទៀតបោះចោលចោះហើយយើងទៅកូនចៅគាត់2នាក់ហ្នឹងដូចថាគាត់មើលមុខគ្នាញញឹមអញ្ចឹងណាហើយគាត់ថាអូខេអញ្ចឹងណាគាត់ក៏បោះចោលអាត្រីដែលមានត្រីប្រហើមមានម៉ាំអីហ្នឹងបោះចោលរបស់ខ្ញុំទាំងអស់ទៅប្រហែលជាដូចជាមើលទាំងអស់23ផោនពេលខ្ញុំថ្លឹងទៅបានដល់8ផោនទេអញ្ចឹងប្រហែលផោនទៀត5-10ផោនទៀតគឺត្រូវបោះចោលចាហើយដល់អញ្ចឹងទៅក៏ចប់បោះចោលចប់ហើយគាត់យកថេបគាត់ណាថេបហ្នឹងមកបិទនៅលើកេះយើងហ្នឹងថា fishery បានថាចង់និយាយថាបច្ចេកតាហ្នឹងដូចជាត្រីជាអីអញ្ចឹងណាហើយខ្ញុំដូចថាហួសចិត្តដែរព្រោះធម្មតានៅស្រុកអាមេរិកនេះបើសិនឧទាហរណ៍ថាគេឆ្ងល់អញ្ចឹងគេយកទៅពិនិត្យមើលបើអត់មានឃើញរបស់ស្រស់អត់មានឃើញដូចថាអ្វីដែលប៉ះពាល់អីទេគេឲ្យមកយកមកវិញហើយគេអត់មានយកមកទុកដូចថាឲ្យយើងបោះចោលអីអញ្ចឹងទេចាអញ្ចឹងវានេះជាបទពិសោធន៍មួយដែលកើតឡើងចំពោះខ្ញុំនៅបាងកកអញ្ចឹងក៏ខ្ញុំចង់ចែករំលែកបទពិសោធន៍នេះដល់បងប្អូនចាកុំឲ្យដូចថាមានបញ្ហាដូចខ្ញុំទៀតអញ្ចឹងបើបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍សូមបងប្អូនជួយ share បន្តទៅបងប្អូនខ្ញុំផ្សេងទៀតចាដើម្បីឲ្យគាត់បានជ្រាបពីរឿងនេះចាសូមអរគុណចាជួបគ្នាវីដេអូក្រោយទៀតវីដេអូមួយនេះគឺកូនស្រីទី2ខ្ញុំគាត់អ្នកថតគាត់អលីតាគាត់និយាយថាអត់យកហ្នឹងគាត់មានន័យថាកុំឲ្យយកត្រីហ្នឹងអញ្ចឹងណាព្រោះគាត់ឈូសចិត្តអត់ចង់ឲ្យគេយកត្រីទេThey threw away half of our fish because it couldn't be imported. First time, which was so good.